ចង់និយាយថាពីរអ្នកដោយប្រពន្ធនិយាយពីត្រូវដងត្រូវផ្លែគ្នាម៉េះចូលចិត្តប្រហុកកាច្រាមដូចគ្នាពុកម៉ែបងប្អូនទាំងអស់គ្នាអូនិយាយពីថាឆ្ងាញ់មែនតែនហ្មងប្រហុកកាច្រាមឆៅដាក់ជាមួយនឹងកសាំងម្ហូប100កបាត់និយាយពីថាឆ្ងាញ់អូឆ្ងាញ់អស់បាយពីឆ្នាំងអត់ដឹងខ្លួនអស់មួយចានថែមមួយចាននិយាយរួមទៅហូបអត់ដឹងឆ្អែតហ្មងឲ្យតែប្រហុកកាច្រាមពីរអ្នកដោយប្រពន្ធខ្ញុំធ្លាប់ដាំបាយពីរកំប៉ុងអានេះតរដាក់3កំប៉ុងបានគ្រាន់អញ្ចឹងបានគេថាឆ្នាំងណាកម្របហ្នឹងបានរស់នៅជាមួយគ្នាមានក្តីសុខហើយមានសុភមង្គលប្រពន្ធចង់ហូបអីប្តីហូបនឹងបានដែរហើយបើនិយាយពីបន្លែផ្លែឈើវិញអត់ចាំបាច់ទៅបេះណាឆ្ងាយទេនៅមុខរោងចក្រជិតផ្ទះរបស់ខ្ញុំហ្នឹងឯងចង់បានអីមានគ្រប់មុខហ្មងមានផ្សារនៅជិតផ្ទះអញ្ចឹងវាស្រួលមួយយ៉ាងដែរតែពុកម៉ែមួយគ្នាអត់ចាំបាច់ហត់ទៅណាឆ្ងាយទេជិះតែម៉ូតូមកវឹងដល់ផ្សារហ្មងនៅមុខរោងចក្រស្បែកជើងលេខបូហ្នឹងឯងមានលក់គ្រប់មុខហ្មងចង់បានអីយើងចង់ទិញអីចង់បានអីក៏មានដែរមិនចេះខ្វះទេជិះម៉ូតូត្រឡប់មកផ្ទះវិញនិយាយវិថាចៃដន្យឃើញត្រួយលៀបនៅមុខផ្ទះអ៊ំនេះអ្នកចិត្តខាងលាស់ខ្ចីអូខ្ចីវាត្រូវប៉ានខ្ញុំម៉ែកូនបើនេះក៏ចាំហុកឆៅទៀតចុះពីលើម៉ូតូស្រែកសុំម្ចាស់ផ្ទះឲ្យគឺបេះយកបេះយកហ្មងទៅទៅត្រូវភ្លៀង2 3មេពុកម៉ែមួយគ្នានិយាយវិថាលាស់ខ្ចីមែនតើត្រួយលៀបហ្នឹងយើងបេះយកហូបលក់ហុកឆៅហុកច្រាមហ្នឹងនិយាយវិថាត្រូវគ្នាមែនតើហុកខ្ទិះហ្នឹងអ្នកទាំងអស់គ្នាឆ្ងាញ់អូឆ្ងាញ់ខ្ញុំតាំងមិនដឹងថាត្រួយលៀបហ្នឹងហូបលក់កើតមកទៅថាឃើញកន្លែងណាលាស់ឲ្យពីអ្នកដែលប្រពន្ធខ្ញុំអត់ដែលឲ្យហួសទេបេះយកហូបលក់ទាំងអស់តែម្ដងម៉ែបើមករៀបចំឲ្យបានដែរភ្ញៀវសិនចាំធ្វើម្ហូបលឿនគេកំងឡាប់ដល់ផ្ទះវិញមួយកឆានមកកំងទឹកប្រហុកចំនួន20ដបពុកម៉ែមួយគ្នាចឹងឲ្យដល់រៀបចំដាក់ឲ្យមួយសិនព្រោះថាមួយកដោះទឹកប្រហុកកលីងហ្មងទៅពិនឹកឃើញឆានមកកំងចឹងខ្ញុំរៀបចំបញ្ញាប់យករដាក់ឲ្យស្អែកបានដល់យកមួយមួយក៏យករបស់លងលក់និយាយគេថាគាត់ថាលក់ដាច់មែនតែនទឹកប្រហុករបស់ម៉ែកូនមើម៉ែកូនបើនឹងនិយាយថាឆ្ងាញ់ភ្ញៀវរសាថាឆ្ងាញ់គ្រប់គ្នាចាំទឹកប្រហុកដាក់ជូនមួយឲ្យមករៀបចំបន្លែវិញម្ដងពុកម៉ែមួយគ្នាហូបតែពីរអ្នកប្តីប្រពន្ធនិយាយថាបន្លែវិញឡើងមកថាធំហ្មងអ្នកទាំងអស់គ្នាហើយប្រហុកបានប្រហុកត្រីកាភ្លាយកមកច្រាមចឹងទៀតរឹតតែឆ្ងាញ់ទ្វេដងហ្មងអ្នកគ្នាផុកត្រីកាភ្លាញយកមកច្រាមផុកឆាវឆ្ងាញ់ណាស់មានជាតិតែម្ដងបើបានកច្រាមឆាវជាមួយនឹងកសាំងចេះទៀតនិយាយថាឆ្ងាញ់ហ្មងពុកម៉ែបងប្អូនគ្នាកសាំងខែនេះចាប់ដើមមានណាខ្លះក៏ចាស់ហើយខ្លះក៏ទឹមក្តាប់ខ្លះក៏ទឹមចេញផ្កាអញ្ចឹងណាអ្នកនរគ្នានេះនិយាយថាតំណងមិនទាំងកសាំងនេះឡើងចាស់ចាស់របស់គេមែនណាពុកម៉ែបងប្អូនគ្នាមិនដឹងជាផ្លែតាំងពីកាលទេខែនេះមានកសាំងចាស់យកមកលក់និយាយថាខ្ញុំអត់តែឃើញកសាំងហ្នឹងគឺនឹកឃើញដល់ផុកឆាវកច្រាមហ្នឹងហ្មងអ្នកនរគ្នាអើយនិយាយថាឃ្លានហើយប្រពន្ធខ្ញុំក៏ចូលចិត្តខ្ញុំក៏ចូលចិត្តហើយស្ថាននេះគឺបបួលគ្នាកច្រាមផុកឆាវលើហ្នឹងពុកម៉ែបងប្អូនគ្នាយើងច្រាមផុកហ្នឹងជាមួយនឹងកសាំងឲ្យបានឡើងម៉ត់ចូលគ្នាអញ្ចឹងឡើយហើយចាំយើងណាជាមួយនឹងខ្ទឹមសចូលខ្ទឹមសនេះយើងណារៀងច្រើនបន្តិចមកវាកាត់ជាតិឆ្អាប្រហុកអញ្ចឹងណាអ្នកនរគ្នាយើងក៏ច្រាមខ្ទឹមសហ្នឹងបានឡើងម៉ត់ហើយយើងណាជាមួយនឹងម្ទេសអាច្រាមផុកឆាវហ្នឹងតែម្ទេសរៀងហឹរបន្តិចណាបានឆ្ងាញ់បើសិនជាមកបានមិនចូលចិត្តហូបម្ទេសទេគឺវាអត់សូវឆ្ងាញ់ហ្មងតែម្ទេសរៀងច្រើនបន្តិចជាតិហ្មងយើងក៏ច្រាមម្ទេសបានម៉ត់ឡើយហើយយើងណាជាមួយនឹងប៊ីចេងដាក់ជាមួយនឹងស្ករសយើងដាក់គ្រឿងរៀងដិតបន្តិចជាតិសម្រាប់ផ្ទះរបស់ខ្ញុំចូលចិត្តហូបគ្រឿងរៀងដិតៗណាពុកម៉ែបងប្អូនគ្នាច្រាមផុកហ្នឹងនិយាយរួមទៅយើងដាក់គ្រឿងរៀងដិតបន្តិចបានឆ្ងាញ់យើងក៏ច្រាមគ្រឿងបានចូលគ្នាជាមួយនឹងប្រហុកឡើយហើយយើងដាក់ជាមួយនឹងម្អមស្រែរបស់យើងចូលដាក់ម្អមរៀងច្រើនបន្តិចមកបានវាឈ្ងុយបានក៏អូបឆ្ងាញ់តែម្ដងរាល់ថ្ងៃនេះសុំតែប៉ុណ្ណឹងបានហើយពុកម៉ែបងប្អូនគ្នាចង់បានអីច្រើនចង់លោភលន់ចង់បានអីច្រើនទេសុំតែប៉ុណ្ណឹងក៏មានក្តីសុខរស់នៅមានក្តីសុខដែរមានផ្ទះរស់នៅមានបាយហូបបីពេលគ្រប់គ្រាន់ប៉ុណ្ណឹងណាគឺមានក្តីសុខខ្លាំងបំផុតអត់ចង់បានអីច្រើនលើពីហ្នឹងទេអត់ចង់លោភលន់អីច្រើនលើពីហ្នឹងទេពុកម៉ែបងប្អូនគ្នារស់នៅតែប៉ុណ្ណឹងគឺក្តីសុខយកទៅណាមិនអស់យើងរស់នៅបែបសាមញ្ញសាមញ្ញជីវិតយើងមានន័យហើយមានក្តីសុខបំផុតពុកម៉ែបងប្អូនគ្នាអត់ចាំបាច់ទៅបៀតបៀនជីវិតរបស់អ្នកណាទេសុំតែមកសុខក្នុងគ្រួសារប៉ុណ្ណឹងមកបានហើយឥឡូវនេះប្រកច្រាមរបស់យើងគឺបានរួចរាល់ហើយពុកម៉ែបងប្អូនគ្នាតំណងគាត់ឃើញហើយស្រកទៅមាត់ខ្ញុំបញ្ចូលសម្លេងម្ដងទៀតនឹងនិយាយថាស្រកទៅមាត់ឃ្លានម្ដងទៀតហ្មងពុកម៉ែបងប្អូនគ្នាមកហូបជុំគ្នាផកឆាវកច្រាមជាមួយនឹងកសាំងខ្ចីចឹងកសាំងចាស់ច្រឡំកសាំងខ្ចីកសាំងចាស់ចឹងនិយាយថាជាតិតែម្ដងបានហូបជាមួយនឹងត្រួយលៀបនឹងនិយាយថាចូលជាតិគ្នានិយាយថាត្រូវគ្នាឆ្ងាញ់មែនតើណាពុកម៉ែបងប្អូនគ្នាអាត្រួយលៀបហ្នឹងយើងហូបជាមួយនឹងផកឆាវកច្រាមជាមួយនឹងកសាំងចឹងក៏ឆ្ងាញ់ហូបជាមួយនឹងផកខ្ទិះក៏ឆ្ងាញ់ហូបជាមួយនឹងផកកច្រាមជាមួយនឹងពងទាសាច់ជ្រូកក៏ឆ្ងាញ់ដែរពុកម៉ែបងប្អូនគ្នានិយាយរួមទៅអាត្រួយលៀបហ្នឹងហូបលក់គឺត្រូវទាំងអស់តែហ្មងលក់តែគ្រឿងអីក៏ត្រូវដែរអ្នកទាំងអស់គ្នាបងបងណាដែលហូបត្រួយលៀបឬមិនដែលហូបត្រួយលៀបអីបងបងឯងខមមិននៅក្រោមវីដេអូនេះម្នាក់មួយមកត្រួយលៀបហ្នឹងឆ្ងាញ់ហ្មង phải kinh nghiệm bèng một ngó phải kinh bèng អស់ត្រួយលៀបនេះ hả ចាប់ចាប់ឆ្ងាញ់ bè bằng ព្រោះពេល không phải em cho phòng mình gửi em cho lòng mình rồi